បាយអង្គមកណាកូនចាស់គ្រប់អង្គចម្រើនពរញោមញាតប្រុសស្រីពរឥឡូវនេះប្រាក់ចំនួន100ដុល្លារស្មើនឹង40ម៉ឺនមកភាពបានយកមកប្រគេនដល់ព្រះអង្គគ្រូបូសេហាដែលចាត់ចែងធ្វើបន្ទប់ទឹកនៅក្នុងវត្តកំផែងនេះពរនេះសម្រាប់បច្ច័យនេះបានមកអំពីសទ្ធាជ្រះថ្លារបស់ញោមស្រីកៅមនីឈឿនហុចពរនៅក្នុងប្រទេសអូស្ត្រាលីញោមបានទុកដាក់ប្រាក់100ដុល្លារសម្រាប់កសាងបន្ទប់ទឹកនៅក្នុងវត្តកំផែងនេះបច្ច័យផ្ទាល់ខ្លួនរបស់ខ្ញុំកណាមាភាពចំនួន50000ចូលរួមក្នុងការកសាងបន្ទប់ទឹកក្នុងវត្តកំផែងនេះដែរ ណា ណាអង្គគ្រូមាន ហើយជាដំបូងខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រូរងផានដែលបាននាំមកនៅជំនួយគឺលុយ450,000មាន400,000ពីខាងញោមពីប្រទេសអូស្ត្រាលីឈ្មោះហុចទេ ណា ណាសូម កៅមនី ណាកៅមនីសូមអរគុណព្រះអង្គគ្រូនិងអរគុណញោមសម្រាប់ចូលរួមក្នុងការកសាងបន្ទប់ទឹកណាសូមជូនបុណ្យប្រគេនបុណ្យព្រះអង្គគ្រូនិងជូនបុណ្យញោមម្ចាស់សទ្ធាសូមឲ្យដល់អំណាចបុណ្យនេះសូមឲ្យនាំឲ្យក្លាយជាបច្ច័យនៃការរួចផុតចាកទុក្ខសូមឲ្យញោមមានអាយុវែងនិងមានសេចក្តីសុខសប្ការសុខសុវត្ថិភាពគ្រប់ការធ្វើដំណើរហើយក៏មានសេចក្តីសុខផ្លូវចិត្តច្រើនច្រើនដល់អំណាចបុណ្យណាក៏អរគុណព្រះអង្គគ្រូដែលតែងតែជ្រោមជ្រែងក្នុងកិច្ចការងារសង់វត្តកំផែងណាខ្ញុំកណាជួសមុខឲ្យម្ចាស់គ្រប់ព្រះអង្គដែលបានបន្ទប់ទឹកថ្មីនិងប្រើប្រាស់ឆាប់ឆាប់ខាងមុខនេះសូមអរគុណយ៉ាងក្រៃលែងចំពោះលោកម្ចាស់គ្រូនិងសូមប្រគេនពរលោកម្ចាស់គ្រូគង់ជាសុខក្នុងព្រះធ្នូឲ្យបានយូរជាមលុបដល់បរិស័ទទាំងអស់គ្នាណាសូមអនុមោទនា សាធុសាធុទេវាកនថ្វានិវេតយងសាពេលោកមហយេសត្តាជីវន្តា រហេតុ កាមនុញ្ញងភោជនាងសាពេលភន្តមេមចេតសាតេ អរគុណ ណាណា។